ឡានព្រុសនេះបញ្ហាម៉ូទ័រចែកខ្យល់បជាអត់ដំណើរការខ្យល់បែកទៅជើងហើយនឹងទៅកញ្ចក់បជាមួយមុខអត់មកឯងហើយយកកុំព្យូទ័រ set ក៏ set អត់ទៅចឹងត្រូវការដោះយកមកជួសជុលហើយយើងដោះលាងសម្អាតស៊ុមសម្អាតកញ្ឆេងផងហើយយកមកទៅមកជួសជុលតែសម្ពាធខាងកុំសឺនៅដំណើរការល្អខាងក្រាស់ក៏គ្រប់ដែរអត់បាត់ទេគ្រាន់តែបញ្ហាតែមកទៅចែកខ្យល់ទេអានេះយើងរួចរាល់ហើយចាប់ចូលវិញហើយតិចអែម។